bây chị ấy mình sắp có dân đánh ta. Ở lớn đi, em chạy cho. Dân sọc chân, lướt lên tôi hỏi anh. Chúng phố rương đại ấy, mình bán tờ thuê ca ở dưỡng bên mùi thai ca tìm sản mình. Có phần tài. Anh trở lại ở bộ phố nó bỏ anh ấy. Tờ thuê ca nó không thể bỏ dưỡng. ប្រពន្ធរបស់ខ្ញុំអត់មានពាក់ព័ន្ធអីចំពោះបំណុលលោកថៃនោះទេយើងក៏ដឹងហើយថាគ្មានពាក់ព័ន្ធក៏ប៉ុន្តែបើសិនជាឯងនឹងប្រពន្ធបានងំគ្នាទៅបំរើការឲ្យយើងទាំងពីរនាក់នោះនោះវានឹងមានផលប្រយោជន៍ដល់ឯងទៅវិញទេពីព្រោះថាឯងត្រូវធ្វើការឲ្យយើងពីរឆ្នាំទៀតនោះវានឹងថយ នៅត្រឹមតែមួយឆ្នាំប៉ុណ្ណោះឯងគិតមើលតើខ្ញុំជិលប្រាប់ណាស់លោកសុថៃទើបសារាចាស់នេះគឺមិនបានទេណាអ្នកបងអនុញ្ញាតឲ្យខ្ញុំទៅធ្វើការនៅផ្ទះលោកសុថៃចាស់ខ្ញុំនឹងធានាថាអ្នកធ្វើការឲ្យល្អជូនលោកសុថៃអ្នកបងកត់តម្រិះរយៈពេលដែលនៅបម្រើលោកសុថៃ វានឹងថយមកនៅតែមួយឆ្នាំតែប៉ុណ្ណោះឯងលោកសុថីប្តីរបស់ខ្ញុំគាត់យល់ព្រមហើយខ្ញុំពិតជាអាចទៅធ្វើការនៅផ្ទះរបស់លោកសុថីបានមែនប្រពន្ធឯងគេព្រមហើយចុះចំណែកឯងនោះនៅស្ទាក់ស្ទើរអីទៀតលោកសុថីបើប្រពន្ធរបស់ខ្ញុំគេព្រមខ្ញុំក៏យល់ព្រមតាមប្រពន្ធរបស់ខ្ញុំទៅចុះ ល្អណាស់ល្អណាស់ហើយវាអាចនឹងនាំសំណាងដល់ប្រពន្ធឯងទៅវិញទេម្យ៉ាងកុំដោយសារតែប្រពន្ធរបស់ឯងនោះកុំអីយើងនឹងដាក់ពីនេះឯងបាត់ហើយនេះសម្រេចថាឲ្យពីអ្នកប្តីប្រពន្ធឯងទៅធ្វើការបម្រើយើងក៏ប៉ុន្តែឯងធ្វើការនៅសួនដំណាំហើយដែលយើងជួលថា ប្រពន្ធរបស់ឯងជាមនុស្សស្អីទន់ខ្សោយយើងនឹងចាត់ឲ្យប្រពន្ធរបស់ឯងនៅខាងរោងដេប៉ាក់ទៅចុះចា៎នាងខ្ញុំអរគុណលោកសុថៃខ្លាំងណាស់បានហើយយើងត្រឡប់ទៅវិញសិនហើយតោះពួកឯង ទឹកស្រាចាំហេតុអីកូនសម្រេចចិត្តបែបនេះទៅវិញលោកសុថីម្នាក់នេះមិនមែនជំនួលល្អទេបងមិនចង់ឲ្យទឹកស្រាចាំចូលខ្លួនទៅចិត្តលោកសុថីម្នាក់នោះទេក៏ព្រោះតែបងខ្លាចមានបញ្ហាទៅថ្ងៃក្រោយអ្នកបងជឿជាក់លើខ្ញុំទៅណាក្រៅពីអ្នកបង ខ្ញុំមិនអាចប្រោះណាម្នាក់ប៉ះពាល់ខ្លួនប្រាណរបស់ខ្ញុំបានមកទេកុំថាឡើយលោកសុថីនោះរុញនេះតើអូនទៅស្រាចាំសំអាងទៅលើអីគឺមានកូនកំមុំអ្នកស្រុកជាច្រើនដែលលោកសុថីបំផ្លាញអនាគតរបស់គេអ្នកបងក៏បារម្ភអីអ្វីដែលខ្ញុំ ចង់ទៅធ្វើការនៅទីនោះក៏ប្រុសតែខ្ញុំចង់ជួយអ្នកបងនឹងហើយទឹកស្រាចាន់មានសម្រស់ស្អាតយ៉ាងនេះបងចេះតែមានការបារម្ភហើយជាពិសេសមនុស្សដូចជាលោកសុថីតើអ្នកណាអាចទៅទុកចិត្តបានទៅអ្នកបងអ្នកបងទុកចិត្តលើប្រពន្ធរបស់អ្នកបងម្នាក់នេះចុះ ខ្ញុំហ៊ានធានាថាលោកសុថីពិតជាមិនអាចប៉ះពាល់ខ្លួនប្រាណរបស់ខ្ញុំបាននោះទេ
អូរីផលបងមានប្រពន្ធហេតុអីក៏មិនប្រាប់ខ្ញុំមួយម៉ាត់ហើយតើបងរៀបការនៅពេលណាទៅបានជាគ្មាននរណាគេដឹងអញ្ចឹងរឿងរបស់យើងតាពីនេះបើនិយាយទៅគឺមិនគួរឲ្យជឿនោះទេមិនគួរឲ្យជឿចឹងមិនដាច់ទេព្រោះពួកយើងតាពីនេះគ្រាន់តែបានជួបគ្នាភ្លាមក៏ស្រឡាញ់គ្នាតែម្ដងទៅហើយពួកយើងក៏បានរៀបការជាមួយគ្នាតែពីនេះតែមានម្ចាស់ទឹកម្ចាស់ដីដែលជាអ្នកដឹងឮណាជួបគ្នាតែពីនេះរៀបការតែពីនេះនេះបានសេចក្តីថាបងមិនបានធ្វើទៅតាមប្របីនេះយើងនោះទេបើបែបនេះអ្នកទាំងពីរអាចនិយាយបានថាកំពុងតែធ្វើខុសនឹងប្របីនេះហើយម្យ៉ាងវិញទៀតអ្នកស្រុកអ្នកភូមិគេអាចនឹងចាត់ប្រកាន់ថាបងចម្រត់កូនស្រីរបស់គេមកពីណាក៏ថាបានដែរបងអត់បានធ្វើខុសប្របីនេះអីនោះទេពីព្រោះថាបងមានតាម្ចាស់ទឹកម្ចាស់ដីអ្នកតាដើមជ្រៃធ្វើមេបាសឲ្យណារួចនេះបងកំពុងតែយកស្អីមកនិយាយដែរតើតាម្ចាស់ទឹកម្ចាស់ដីអ្នកតាដើមជ្រៃចេញពីណាមកពីនោះបងក៏មិនដឹងដែរក៏ប៉ុន្តែបងពិតជាបានឃើញម្ចាស់ទឹកម្ចាស់ដីអ្នកតាដើមជ្រៃនឹងមរិញគុលវាពិតមែនមរិញគុលវាណាគេជាអ្នកលេងភ្លេងឲ្យពួកបងថែមទៀតផងបងនិយាយកុហករឿងបែបនេះតាមានអ្នកគេជឿបងតែនេះគឺច្បាស់ហើយថាស្រីម្នាក់នោះគេរត់មកតាមអងតាមែនទេគុំមកប្រាពាកមកគប់បីបែបនេះចំពោះប្រពន្ធរបស់បងបានទេអូនវិផលចំពោះបងណាបងជឿច្បាស់ណាថាប្រពន្ធរបស់បងហើយនឹងបងត្រូវបានម្ចាស់ទឹកម្ចាស់ដីរុក្ខទេវតាជាអ្នករៀបការឲ្យគឺមិនមែនជាមនុស្សលោកធម្មតាទេខ្ញុំស្ដាយណាស់ដែលខ្ញុំខំរក្សាចិត្តស្រឡាញ់បងតែព្រោះតែខ្ញុំជួបនឹងគ្រូកាយប្រើលោកសេដ្ឋីបំពេញលើប្រាណរបស់ខ្ញុំវាមិនមែនជាកំហុសរបស់ខ្ញុំនោះទេមិនគួរណាដែលបងមិនអាណិតអាសូរខ្ញុំនោះអូនផលពួកយើងរាប់អានគ្នាដូចជាបងប្អូនទៅបានទីពីព្រោះថាពីនេះអូនវិផលក៏ដូចជាមានឋានៈខ្ពង់ខ្ពស់ជាងមុនក៏ព្រោះតែលោកសុធីជាអ្នកផ្គត់ផ្គង់នោះអីមើលចុះសំបីតែសម្លៀកបំពាក់ដែលអូនវិផលស្លៀកនោះក៏វាស្រស់ស្អាតណាស់ហើយឲ្យបងសុំទៅផងបងសុំទៅធ្វើការហើយថាលោកម្ចាស់អនុញ្ញាតឲ្យស្រីម្នាក់នោះមកធ្វើការនៅរោងដេប៉ាចាំមើលចាស់ណាខ្ញុំមិនសុខចិត្តនោះទេខ្ញុំងំនាងស្ដាប់ស្ដាយម្ដងម្ដងខ្ញុំមិននឹកស្មានតើសោះថានាងស្រស់ស្អាតអីដល់ម្លឹងនោះចាប់ប្រាំទៅណាទៅបួយមែនទេអូយ៉ាឡាស្មៃរត់តាមតារីអូនឹងមកអីមកជួបមកមកប្តីនឹងកូនប្តីយល់ផង